ជាតិបាទឥឡូវនេះខ្ញុំគិតថាខ្ញុំមកជួបជាមួយធំហើយខ្ញុំសង្ឃឹមថាល្ងាចនេះគាត់នឹងប៉ាវខ្ញុំញ៉ាំបបរមន់ម្ដងយេហើយខ្ញុំគិតថាភេសជ្ជៈពីកំប៉ុងនេះគឺបាទមើលដូចជាកម្ពុជាបៀផងណាបាទព្រៃមិត្តបាទទស្សនាបាទអញ្ចឹងខ្ញុំចង់បានមួយកំប៉ុងដែរដើម្បីវាធូរកបន្តិចព្រោះមួយថ្ងៃដល់ក្តៅហើយហើយដល់បានបាទខ្ញុំសុំមួយមកខ្ញុំសុំមួយទីកាត់មានទេសុំមួយមក This is my friend I give you one more choice គាត់ថាដល់សារតែខ្ញុំមិត្តភក្តិគាត់បានគាត់ឲ្យខ្ញុំជ្រើសរើសមួយគាត់ឲ្យខ្ញុំជ្រើសមួយនិយាយហឺណានិយាយចុះឡើងឲ្យមួយដែរខ្ញុំជុំមួយនេះតោះនេះសុំកែវពីរចូលដាក់កកសុំកែវដាក់តកពីរមកបាទធម្មតាត្រូវដាក់តកនេះមិនជាបាទមិត្តភក្តិឯងអង្គុយចិត្តហ្នឹងមកបាទមកមកគេបាទហ្នឹងបាទប៉ាវខ្ញុំបាទខ្ញុំនឹងបើសាក់ម្ដងមើលអស់ប្រមាណបាទជើមើលពងជាកូនអត់ទេអឺមីឆាអត់បបមន់យេបាទបបមន់បាទឥឡូវនេះខ្ញុំបាទកំពុងតែស្ថិតនៅបាទតាមដងស្ទឹងនៅក្នុងបាទអឺស្រុកតាខ្មៅបាទកងតាខ្មៅម្ដងគឺនៅខេត្តកដាលយើងហ្នឹងបាទគឺមើលទៅឃើញថាបងប្អូននៅទីនេះគាត់បានដើរវាយុទ្ធច្រើនដើម្បីមកជួងការគាត់មកហូបមកហូបឬក៏មកញ៉ាំអីអរគុណច្រើនបាទញ៉ាំអីគេទីមួយទីពីរអឺមកញ៉ាំអីអើទីមួយនេះកត់ចានកត់ច្បាស់ហ្នឹងអឺចុះមានអីបបាក់គាត់ដាក់យកតែមួយហ្នឹងថៃបាទហ្នឹងហើយបាទខ្ញុំយកមកកំប៉ុងអត់បានដែរថៃមិនអូខេមិនវាទៅជាមិនទៀតអើយណាបងយកមកអអហត់មែនទេផកទៅបងញោមអូខេចាំអីអត់មានវិជ្ជាទេនេះគឺជាវគ្គចុងបញ្ចប់នៃកម្មវិធីហើយដែលយើងសាកល្បងលេងជាមួយនឹងស្រាបៀរកម្ពុជាម្ដងវិញនៅពេលនោះខ្ញុំបាទក៏បានដើរមកសុំស្រាបៀរមួយកំប៉ុងពី Mr. Tom តែរាល់ការដែលបាននេះគឺហាក់ដូចជាអកុសលសម្រាប់ខ្ញុំដោយសារតែស្រាបៀរមួយកំប៉ុង Mr. Tom បានធ្វើដូច្នេះរួចហើយក៏ប្រគល់ឲ្យខ្ញុំនៅពេលដែលបើកកំប៉ុងគឺអត់មានស្រាបៀរទេតើខ្ញុំអាចញ៉ាំស្រាបៀរនេះដោយវិធីណាទៅបើស្រាបៀរមួយកំប៉ុងដែលខ្ញុំគាត់ថ្មីអត់មានផងនោះអត់មានទេវាមិនដែលកំប៉ុងខ្ញុំហាក់កូនគ្នាសោះគាត់ចេញអត់មានទេអត់មានទេសុំតិចមកតិចមកបាទតិចទៀតបាទឥឡូវខ្ញុំគួរឲ្យឆ្ងល់មែនទែនបាទវាយកកំប៉ុងដូចគ្នាទេហើយកោដូចគ្នាទេហើយខ្ញុំថ្ងៃក៏សយមកដើរពីថ្ងៃមកអត់មានទឹកមកតំណក់ហើយឆងបានវាយកកំប៉ុងហើយអត់មានទឹកទៀតឥឡូវមិនដឹងបាទប្រិមិត្តបានទស្សនាហើយការបង្ហាញជូនឃើញថាខ្ញុំជ្រើសរើសនៅក្នុងចំណងពីរកំប៉ុងនេះគឺមានមួយគឺអត់មានវាយកបាទគឺកំប៉ុងតែខ្ញុំគាត់ដូចគ្នាសោះបាទប្រិមិត្តបានឃើញហើយបងប្អូនគឺអត់មានវាយកទេបាទខ្ញុំចាក់អត់មានវាយកទេបាទអញ្ចឹងបាទសូមជម្រាបឡើងក្រោយបើសិនជាលោកអ្នកមានឱកាសបាទទៅញ៉ាំគ្រឿងស្រវឹងមួយ Mr. Tom កុំភ្លេចអស្ចារ្យព្រោះគាត់ផឹកអត់ស្រវឹងទេបាទព្រោះគាត់អាចធ្វើឲ្យវាយកមួយកំប៉ុងមានតែជាអត់អញ្ចឹងខ្ញុំប្រហែលជាខ្លាចគាត់ថ្ងៃក្រោយអូខេប្រិមិត្តបានទស្សនាហើយការបង្ហាញជូន Mr. Tom អូខេ Tom ជៀសសូមនេះពេញមកពេញសូមពេញអូខេស្រវឹងសុំកបាក់បងបាទប្រិមិត្តលោកស្រីមេកញ្ញាជាទីមេត្រីបាទទស្សនាការបង្ហាញជូនហើយនៅក្នុងកម្មវិធី Cambodia Magic Magic បាទថ្ងៃនេះសូមសួរអរំទៅធំមួយហត់ទេ
ហត់ខ្លាំងណាស់ខ្លាំងណាស់ដោយសារអាកាសធាតុក្តៅអញ្ចឹងខ្ញុំសង្កេតថាក្តៅនេះគឺបាទខ្ញុំចង់បានវិយាមួយកំប៉ុងដែលញ៉ាំ8មីនេះគឺមើលទៅអស់ទៀតវិយាទៀតវិយា Cambodia Beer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  បាទអរគុណច្រើនប្រិមិត្តបានទស្សនាកម្មវិធីយើងអធិស្ឋានរកកំប៉ុងឆ្កោនៅក្នុងកម្មវិធីជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែល